Ming Voi Group Tower គឺជាអគារពាណិជ្ជកម្មដែលមានកម្ពស់ខ្ពស់មួយនៅរាជធានីភ្នំពេញ ដែលត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុន Ming Voi Group ដែលជាក្រុមហ៊ុនពហុវិស័យដ៏ល្បីមួយនៅកម្ពុជាអគារមួយនេះមានកម្ពស់ប្រហែល122.4ម៉ែត្រដែលមានចំនួន31ជាន់ដោយការសាងសង់បានចាប់ផ្ដើមនៅក្នុងឆ្នាំ2018និងបញ្ចប់ការសាងសង់នៅក្នុងឆ្នាំ2021អគារមួយនេះត្រូវបានរចនាឡើងសម្រាប់ការប្រើប្រាស់ជាការិយាល័យពាណិជ្ជកម្មបែបទំនើបនិងជាទីស្នាក់ការសម្រាប់អាជីវកម្មក្នុងស្រុកនិងអន្តរជាតិដែលកំពុងស្វែងរកទីតាំងការងារនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរបស់ប្រទេសកម្ពុជា។ Ming Voi Group ជាក្រុមហ៊ុនដែលមានការវិនិយោគនៅលើវិស័យជាច្រើនរួមមានការលក់រាយសំណង់អចលនទ្រព្យសុខភាពកីឡាអាហារនិងភេសជ្ជៈក្រុមហ៊ុនមួយនេះបាននាំចូលនិងគ្រប់គ្រងម៉ាកយីហោអន្តរជាតិល្បីៗជាច្រើននៅកម្ពុជាមានដូចជា Adidas, Charles & Keith, Pedro និង The Gym Place ដែលធ្វើឲ្យក្រុមហ៊ុនមានកេរ្តិ៍ឈ្មោះខ្លាំងនៅក្នុងទីផ្សារកម្ពុជាអគារមួយនេះត្រូវបានចាត់ទុកថាជាសំណង់សម័យទំនើបមួយ ដែលឆ្លុះបញ្ចាំងពីការរីកចម្រើនរបស់វិស័យអចលនទ្រព្យនិងពាណិជ្ជកម្មនៅរាជធានីភ្នំពេញដោយសារតែទីតាំងស្ថិតនៅកណ្ដាលទីក្រុង និងការរចនាបថបែបទំនើប Ming Voi Tower ត្រូវបានផ្ដល់នូវទេសភាពទីក្រុងដ៏ស្រស់ស្អាតកន្លែងធ្វើការដែលមានផាសុកភាព និងស្តង់ដារអាជីវកម្មខ្ពស់អគារ Ming Voi Tower ក៏ជានិមិត្តរូបមួយនៃការពង្រីកការវិនិយោគរបស់ Ming Voi Group នៅក្នុងវិស័យអចលនទ្រព្យពាណិជ្ជកម្មដែលបង្ហាញពីទំនុកចិត្តរបស់វិស័យឯកជនចំពោះសក្តានុពលសេដ្ឋកិច្ចនៅក្នុងរយៈពេលវែងរបស់ប្រទេសកម្ពុជាសព្វថ្ងៃនេះ Ming Voi Group Tower ត្រូវបានគេចាត់ទុកជាអគារការិយាល័យខ្ពស់មួយនៅក្នុងចំណោមអគារសំខាន់ៗរបស់រាជធានីភ្នំពេញដែលជាផ្នែកមួយនៃការអភិវឌ្ឍទីក្រុងទំនើបដែលកំពុងផ្លាស់ប្ដូររូបរាងនៃរាជធានីភ្នំពេញអគារមួយនេះមិនត្រឹមតែជាកន្លែងធ្វើអាជីវកម្មប៉ុណ្ណោះទេ ថែមទាំងជាសញ្ញាបង្ហាញអំពីកំណើនសេដ្ឋកិច្ចនិងការបង្កើតការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសនៅក្នុងសតវត្សទី21នេះផងដែរជួបខ្ញុំនៅវីដេអូបន្ទាប់សូមអរគុណសម្រាប់ការទស្សនា។